សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញនោះវីវហើយក្រោយបញ្ជូនខ្លួនដល់តុលាការភ្លាមស្រាប់តែត្រីសុផានិនដួលសន្លប់ស្ដុកស្ដឹងទាំងកូននៅនឹងដៃប្រិមត្តជ្រាបច្បាស់រួចហើយរឿងរ៉ាវក៏ក្រើកបណ្ដាញសង្គមក្រោយពេលសមត្ថកិច្ចខាត់ខ្លួនអ្នកលូកលេមានប្រជាប្រិយភាព ត្រីសុផានិតនោះយ៉ាងណាមិញក្រោយមានការភ្ញាក់ផ្អើលនិងស្លន់ស្លោគ្រប់គ្នានៅរុស្ស៊ីលថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020នេះអ្នកនាងត្រីសុផានិនស្រាប់តែដួលសន្លប់ភ្លាមៗពេលបញ្ជូនទៅដល់តុលាការនៅព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020នេះស្ថិតនៅតាមផ្លូវ108ពីក្នុងសង្កាត់ទឹកល្អទី2ខណ្ឌទួលគោករាជធានីភ្នំពេញ មានការផ្ញើផ្អើលជាខ្លាំងក្រោយឃើញអ្នកលក់ផលិតផលតាមអនឡាញម្នាក់មានឈ្មោះថាត្រីសុផានិតអាយុ39ឆ្នាំត្រូវបានកម្លាំងនគរបាលនាយកដ្ឋានប្រមត្តនក្រសួងមហាផ្ទៃធ្វើការចាប់ខ្លួនឈ្មោះត្រីសុផានិតត្រូវបានចោទប្រកាន់ពីបទបរិហាកេរ្តិ៍ជាសាធារណៈញុះញង់ឲ្យមានការរើសអើងនិងអំពើនៃការប្រកួតប្រជែងមិនស្មោះត្រង់ ប្រព្រឹត្តទៅនៅរាជធានីភ្នំពេញកាលពីថ្ងៃទី18រហូតមកដល់ឆ្នាំ2020នេះតាមដីការបង្គាប់ឲ្យចាប់ខ្លួនរបស់កម្លាំងនគរបាលនៃក្រសួងមហាផ្ទៃចម្ពោះការចាប់ខ្លួននេះបានធ្វើឡើងតាមដីការបង្គាប់ឲ្យចាប់ខ្លួនរបស់លោកហមមេងសែអនុប្រធាននិងជាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបច្ចុប្បន្ននេះក្រោយការចាប់ខ្លួនជនត្រូវចោទត្រីសុផានិន ត្រូវបានកម្លាំងនគរបាលបញ្ជូនបន្តទៅកាន់នាយកដ្ឋានប្រមត្តនដើម្បីចាត់ការបន្តទៀតប៉ុន្តែដោយសារតែស្ថានភាពជំងឺហាក់បីជាធ្ងន់ធ្ងរពេកបេះដូងលោតខ្លាំងដង្ហក់ខ្លាំងពេកពេលនេះត្រីសុផានិតត្រូវបានបញ្ជូនទៅកាន់ពេទ្យហើយពេលដែលដួលសន្លប់ភ្លាមៗនោះធ្វើឲ្យមានការភ្ញាក់ផ្អើលជាពិសេសកូននៅនឹងដៃទៀន មានមហាជនមួយចំនួនបាននិយាយថាគឺជាការសម្ដែងដើម្បីយកលេសកិច្ចវេះជួបតុលាការហើយអ្នកខ្លះក៏បានយល់ឃើញថាប្រហែលជាគាត់សរសៃខ្ចីទៅហើយពេលដែលខឹងពេញហើយអ្នកខ្លះទៀតក៏បាននិយាយថាគាត់មានជំងឺប្រចាំកាយតើចំពោះប្រិយមិត្តវិញយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា